ចាជាដំបូងសូមគោរពជម្រាបសួរដល់លោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះសុនធលីច័ន្ទរស្មីឯកទេសជាអាជាជាគ្រូបង្រៀនមកពីវិទ្យាល័យព្រះរាជបូជនីយកិច្ចខេត្តស្ទឹងត្រែងថ្ងៃនេះនាងខ្ញុំសូមបង្ហាញពីវីដេអូពីរបៀបនៃការប្រើប្រាស់ 3D Biology Plus សម្រាប់សិក្សាអំពីធាតុកោសិកានៅថ្នាក់ទី10ចំពោះទី1លក្ខណៈនៃជីវិតមេរៀនទី1រូបគមកោសិកាក្នុងមុខងារកម្មវិធីនេះប្រើប្រាស់សម្រាប់សិក្សាអំពីជីវិតកោសិកាដើម្បីសិក្សាតាមរយៈ app នេះបានជាដំបូងឡើយសូមលោកគ្រូអ្នកគ្រូបើក tablet ឬក៏ទូរស័ព្ទដៃដើម្បីដំឡើង app 3D Biology Plus នៅពេលដែលលោកគ្រូអ្នកគ្រូបានដំឡើងរួចសូមលោកគ្រូអ្នកគ្រូចុចទៅលើ app ចាចុចទៅលើ app នៅពេលដែលលោកគ្រូអ្នកគ្រូបានចុចទៅលើ app នោះលោកគ្រូអ្នកគ្រូនឹងឃើញទម្រង់ទូទៅរបស់កោសិកាហើយលោកគ្រូអ្នកគ្រូអាចចាពង្រួមឬក៏ពង្រីកបងវល់វាចុះឡើងអាចសេរីរកធាតកោសិកាផ្សេងផ្សេងបានចាវីដេអូរបស់នេះខ្ញុំបានបង្ហាត់ដល់ទីបញ្ចប់សូមអរគុណចំពោះការទស្សនានិងសូមជម្រាបលា